ងតយូនេះឲ្យបងប្អូនដងសាប៉ះនឹងក្លាកោក្រែងបងប្អូននេះគឺក្លាកោក្រែងគឺគាត់មិនអស់ចិត្តទេគាត់ខឹងនឹងអ្នកឲ្យទឹកប៉ះផ្សែងឲ្យគាត់ចុះចាញ់បងប្អូនវាយបែកទឹកលក្ខណៈគុណអូយបងប្អូនចូលមកវាយយកថ្មងក្លាកោក្រែងអូយបោះឆៅវាយបែកទឹកលក្ខណៈគុណខ្មែរនោមតើប៉ះក្លាកោក្រែងអូបោះឆៅបងប្អូនអូយអូយលេងគ្នាឲ្យបងប្អូនគូនេះចូលមកវាយយកវាយយកថ្មងក្លាកោបង្គោលខៀវក្លាកោក្រែងលេខតបងខៀវបង្គោលខំក្លាកោកម្មជានងកៅអត់ដល់ច្រាឆ្វេងពីក្លាកោនងកៅអូយអត់អត់អូយមកជើងកក្តាប់ដៃពីក្លាកោក្រែងអនងកៅចូលហើយចូលហើយអគូនេះពេញលេងហើយអមិនចូលមកវាយខ្ញុំហើយឥឡូវខ្ញុំចូលវាយវិញហើយអូយនងសាវកាចមែនទេនងតើបោះចៅអូយអមកជើងអូយចូលមកជើងមកនងណានេះអនងតើចូលមកដៃវិញអើយវេងហើយវេងហើយអមកកែនេះទៅហើយទៅហើយអូយអាចវេងតាមពីនងតើជុំមកពីនងតើអូអាអូយបាវេងហើយវេងហើយបងប្អូនអើយមកជើងចូលកនេះតើអនងតើកែមីនងតើវិញអូយអាអាយ៉ាអូយបងប្អូននងតើអូយអូយពេញពេញអូយបងប្អូនពេញលោណាអើអើពេញលោណាណែនងតើអើអើ8អូខេតកាពុតអើនងតើផ្ដាច់ទៅអើផ្ដាច់ទៅមិនទុកទេវេមីក្លាក្រក្រិចអើកែងមីនងតើកែងមីនងតើទៀតអើអាយ៉ាអើចាប់ទឹកអត់នងតើដាក់ចូលចន់ឆ្វេងអើជុំបោះមីនងតើអើអើនងតើអូយឆ្វេងពេញអូយអើឆ្វេងអូយតើហើយអើអើអូយអាយអូយអូយអូយបោកតែងអើបោកតែងហើយបោកតែងទុំចោចចាញ់ហើយបោកតែងហើយអើបោកបោកតែងទុំចោចចាញ់ហើយអើអូយអើនេះបងប្អូនអើបោកតែងទុំចោចចាញ់ហើយមើលទៅអរៈអការៈក្នុងការប្រកួតគឺប្រហែលណាបោះបោះកន្លែងទុំចោចចាញ់ហើយតាបោះកន្លែងទុំចោចចាញ់ហើយតាបាទតាអ្នកឲ្យចិត្តបោះកន្លែងចូលវាថាសុំចោចចាញ់ហើយបោះកន្លែងហើយសុំចោចចាញ់ហើយអើនេះគាត់កំពុងតែបន្ទោសឲ្យអ្នកអ្នកឲ្យទឹកវាយទៀតក៏វាកើតដែរបងប្អូនវាកើតទីយ៉ាងគឺអ្នកឲ្យទឹកសម្រាប់ចិត្តត្រឹមត្រូវហើយអូចាប់ហើយចាប់ហើយអូខេបាទបាទអាយ៉ាគាត់កំពុងតែមិនអស់ចិត្តបាទអឺបាទហៅទៅដែរសំរីសរុបកំពុងខ្មែរចាបងប្អូនអាញាកដាមកកាសលទ្ធផលហើយអឺអូក្លាកោក្រិចនៅតែមិនទាន់អស់ចិត្តបងគូប្រហមក្លាកោនំសាអឺ